Hello everybody, welcome to my channel. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើបង្អែមត្រសក់ស្រូវ Today I am going to make Khmer melon dessert. Nèបងប្អូននេះគឺជាត្រសក់ស្រូវមកផ្ទះមីងត្រសក់គាត់ទុំហើយឥឡូវមកបេះបង្អួតហើយធំក្លិនក្អូបទៀតណាមើលប្រេះហើយណែអស់ហើយមកញ៉ាំបានឆ្មាចាំបានឆ្មាត្រសក់ហើយមើលឡើងផុសចែកគ្នាញ៉ាំទុកអត់ទុំingredient for dessert ទីដូងមួយកំប៉ុង coconut milk 1 can pandan leaf ស្លឹកតើយ this is frozen អានេះក៏ palm sugar ស្ករផែនយើងត្រូវការ10ដុំ need 10 pieceត្រសក់ស្រូវយើងយកទាំងមូលក៏បានពាក់កណ្ដាលក៏បាន Khmer melon you can use half or whole melon 10 piece of palm sugar ស្ករ10ដុំទឹកក្តៅ1កែវ 1 cup of hot water យើងចាក់ចូលដើម្បីជួយឲ្យរលាយស្ករ pour hot water to help melt palm sugar then you stir it យើងកូរឲ្យpandan leaf I use this much ស្លឹកតើយខ្ញុំប្រើប៉ុណ្នេះឯង stir the sugar make sure it melt យើងកូរស្កររលាយសិនណា sugar is melted ស្កររលាយហើយ add salt ថែមអំបិលcoconut milk ដាក់ខ្ទិះដូង put pandan leaf ដាក់ស្លឹកតើយ let it simmer and then set it aside ឲ្យពុះហើយយើងដាក់ទុកបន្លែក let it cool ទុកឲ្យត្រជាក់ boiling now you can turn up the heat and set it aside ឥឡូវនេះពុះហើយយើងបិទភ្លើងហើយទុកបន្លែឲ្យត្រជាក់ let it cool down scrape up the seed យើងយកស្គ្រាប់ចេញណា